a China-funded water resource protection project, was inaugurated on last Sunday in Toma Bang district of southwest Cambodia's Kokong province. The Lan Song Mekong Cooperation-funded project is regarded as a demonstration project for integrated management of typical small river basins. ចាប់តាំងពីដើមមិនទាន់បានស្ពានហ្នឹងក៏អាងទឹកតូចតូចមកហើយផលដំណាំហ្នឹងក៏វាមិនសូវបានផលអីប៉ុន្មានហើយដល់ឥឡូវហ្នឹងគឺមានសេចក្តីត្រេកអរមែនទែនដែលបានអាងទឹកបាទដែលបានអាងទឹកហើយតូចតូចនឹងស្ពានប្រើប្រាស់ខ្ញុំមានមោទនភាពយ៉ាងក្រៃលែងបាទអានេះជាផលប្រយោជន៍ដ៏សំខាន់ណាស់សម្រាប់ជាពលរដ្ឋយើងជាពិសេសគឺការប្រើប្រាស់របស់ជាពលរដ្ឋយើងពីធំថ្ងៃនេះតទៅមុខវាមិនខ្វះខាតដូចពីមុនទៀតអាហ្ន